ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃអង្គារទី 21 ខែមីនាឆ្នាំ 2017 ដែលបន្តទៅរយពីចិត្តប្រាំខែប្រសិហនុនិងប៉ែសប្រាំបីអហ្វអឹមខែបាត់ដំបងនិងខែសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំ www.vayo.fm.com លោកថៃសិផានថាមិនលើកលែងទោសឲ្យអ្នកដែលប្រមាថសពលោកសុកអានបានទេអភិបាលក្រុងបកស្រាយពីបំណងដកទូអេធឹមក្រោយការរិះគន់យ៉ាងចាស់ដៃពីសាធារណជនលោកថៃសិផានបដិសេធព័ត៌មានផ្លាស់ប្តូរដំណើររដ្ឋមន្ត្រីបួនរូបក្រោយមរណភាពលោកសុកអានខេត្តពាក្យសារដ៏អង់គ្លេសចេញពីអរ៉ុបនឹងចាប់ផ្ដើមដំណើរការនៅថ្ងៃទី ព័ត៌មានជាតិចាប់ប្រិមនស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកផៃស៊ីផានថាមិនលើកលែងទោសអ្នកដែលប្រមាថសពលោកសុកអានបានទេអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថាមិនអាចលើកលែងទោសចំពោះបរិសុទ្ធឈ្មោះហៃវណ្ណាដែលប្រមាថសពលោកសុកអានទេបើទោះបីជាបរិសុទ្ធនោះសរសេរលិខិតសុំទោសជាសាធារណៈទទួលនៅកំហុសរបស់ខ្លួនក៏ដោយសេចក្តីបារម្ភរីកាព័ត៌មានក្រោយព
ក្រុមហ៊ុនសាធារណៈចំពោះក្រុមគ្រួសារនៃសពនិងរាជរដ្ឋាភិបាលកម្ពុជាប៉ុន្តែបើទោះជាបែបនេះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ជាក់ប្រាប់វិទ្យុ ពីព្រោះថាលោកបានសម្រេចចិត្តដឹងនឹងឲ្យមេធាវីរៀបចំពាក្យបណ្ដឹងដាក់ទៅតុលាការនៅពេលខាងមុខនេះហើយលោកផៃស៊ីផានបន្តថាការសុំទោសរបស់ឈ្មោះហៃវ៉ាន់ណាមិនស្ថិតនៅក្នុងក្រឹតក្រមនៃប្រព័ន្ធយុតិធម៌ទេ ហើយខាងនេះអ្នកចម្រើនឃើញ ដោយអាងថាចប់បុនសពលោកសុកអានរួចរាល់លោកនឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលឈ្មោះវណ្ណាហៃដែលបានប្រមាថចំពោះសពលោកសុកអានបែបនេះយ៉ាងណាក៏ដោយក្នុងលិខិតសុំទោសជាសាធារណៈរបស់ឈ្មោះហៃវណ្ណាបានសរសេររៀបរាប់ថាខ្លួនពិតជាមានការសោកស្ដាយដែលបានសរសេរលើសលួសចំពោះសពលោកសុកអានព្រមទាំងក្រុមគ្រួសារសពនិងរាជរដ្ឋាភិបាលកម្ពុជាផងដែរបន្ថែមពីលើនេះ បរិមានជាទីចុងក្រោយនេះគឺអភិបាលក្រុងបកស្រាយពីបំណងដកទូអេធីអឹមក្រោយការរិះគន់យ៉ាងចាស់ដៃពីសាធារណជនក្រោយសារព័ត៌មានក្នុងស្រុកមួយចំនួនបានចុះផ្សាយពីប្រសាសន៍លោកអភិបាលក្រុងនៅបំណងចង់លុបបំបាត់ទូអេធីអឹមទូទាំងប្រទេសដើម្បីបង្ការទប់ស្កាត់រាល់សកម្មភាពភេរវកម្មក៏ដូចជាបញ្ហាអសន្តិសុខជាដើមនោះត្រូវបានសាធារណជនរិះគន់យ៉ាងចាស់ដៃក៏ប៉ុន្តែប៉ុន្មានម៉ោងក្រោយការរិះគន់ស្លាក្រុងក៏បានចេញមកបកស្
ប្រជាជនខ្មែរប្រឈមនឹងការលុបបំបាត់ទាំងស្រុងដោយសារតែមិនមានអ្នកការពារនិងថែរក្សាឲ្យមានសុវត្ថិភាពបណ្តាលឲ្យមានបទល្មើសបង្កអសន្តិសុខដល់សង្គម
នេះគឺជាសម្ដីរបស់លោកអភិបាលក្រុងដែលត្រូវបានបណ្ដាញសារព័ត៌មានក្នុងស្រុកមួយចំនួនបានចុះផ្សាយក្រោយពីបញ្ចប់កិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញដើម្បីពិភាក្សាស្ដីពីវិធានការបង្ការទប់ស្កាត់សកម្មភាពភេរវកម្មនិងពិនិត្យលើការងារអនុវត្តភូមិសង្កាត់មានសុវត្ថិភាពនៅថ្ងៃទី20ខែមីនាកន្លងទៅនេះជុំវិញការលើកឡើងនេះក៏មានការប្រតិកម្មយ៉ាងច្រើនពីសំណាក់អាសាធារណមតិជាពិសេសលើបណ្ដាញសង្គម លោកឆៃសុផលអ្នកកសែតជើងចាស់មួយរូបបានលើកឡើងតាមបណ្ដាញផ្សព្វផ្សាយសង្គមដោយមិនពេញចិត្តនឹងអ្វីដែលលោកអភិបាលក្រុងបានលើកឡើងនោះទេមិនតែប៉ុណ្ណោះលោកក៏បានចំអកលើគម្រោងវិធានការនេះទៀតផង ចំណែកលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាក៏បានចូលរួមរិះគន់ផងដែរដោយលោកបានលើកឡើងចំទាស់នឹងគំនិតរបស់លោកប៉ាសុជាតិវង្សលោកសនជ័យអះអាងថាលោកមើលមិនឃើញពីភាពអវិជ្ជមានរបស់ទូអេធីអឹមដែលអាចបណ្ដាលឲ្យមានភាពអសន្តិសុខដល់សង្គមនោះទេកត្តាដែលនាំឲ្យមានបញ្ហាអសន្តិសុខបណ្ដាលមកពីរឿងផ្សេងទៅវិញទេដូចជាបញ្ហាអសកម្មរបស់កងសន្តិសុខនិងការបណ្ដាលឲ្យមានការលេងល្បែងស៊ីសងគ្រប់រូប
ជាវិក្មេងបានលើកឡើងថាទូអេធីអឹមក៏ជាផ្នែកមួយដែលបង្កនៅភាពអសន្តិសុខដល់សង្គមលោកថាទូអេធីអឹមសាធារណៈមិនមានសវត្ថិភាពនោះទេប្រសិនបើពុំមានសន្តិសុខការពារត្រឹមត្រូវព្រោះអាចមានករណីប្លន់ជាយថាហេតុក៏ប៉ុន្តែយ៉ាងណាក្តីលោកមិនបានយល់ស្របនឹងអ្វីដែលលោកប៉ាសុជាតិវង្សលើកឡើងនោះទេព្រោះថាការលើកបំបាត់ទូអេធីអឹមនឹងមានបញ្ហាប្រឈមជាច្រើននៅថ្ងៃខាងមុខឆ្លើយតបនឹងមតិរិះគន់ខាងលើលោកមេតមានភក្តីអ្ន
ក្នុងករណីបំផ្ទុះទូអេធីអឹម1កន្លែងស្ថិតនៅខាងមុខមន្ទីរពេទ្យកុមារជាតិតាមបណ្ដាយផ្លូវសហប្រុសស៊ីដែលបណ្ដាលឲ្យមានការភ្ញាក់ផ្អើលទាំងកណ្ដាលរាត្រីជាការគូកាត់សម្គាល់ផងដែរការពីពេលកន្លងទៅនេះលោកប៉ាសុជាតិវង្សក៏ត្រូវបានសាធារណជនរិះគន់យ៉ាងច្រើនជុំវិញគម្រោងបាត់ការនាំចូលរថយន្តជួចជុះក្នុងគោលបំណងចង់កាត់បន្ថយនៅបញ្ហាកកស្ទះចរាចរណ៍ក្នុងរាជធានីភ្នំពេញយ៉ាងណាក្តីពាក់ព័ន្ធទ
ទីបីត្រូវអនុវត្តនៅយុទ្ធនាការរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងការជួញដូរឬក៏ចែកចាយគ្រឿងញៀនទីពីរត្រូវអនុវត្តនឹងការបង្ក្រាបល្បែងស៊ីសងគ្រប់ប្រភេទទីបីត្រូវបង្កើនការត្រួតពិនិត្យនិងឆែកឆេអាវុធឡើងវិញដើម្បីធានាថាអាវុធត្រូវបានគ្រប់គ្រងយ៉ាងម៉ត់ចត់ពីកម្លាំងមានសមត្ថកិច្ច លោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានក៏បានហៅការបែកធ្លាយពីចចាមរាមពីការផ្លាស់ប្តូរដំណែងរដ្ឋមន្ត្រីបួនរូបនៅក្រៅមរណភាពរបស់លោកសុកអានថាជាចេតនាញុះញង់បំបែកគណៈបកប្រជាជនកម្ពុជានិងដាក់សម្ពាធលើប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនចាប់ប្រេមមានស្ដាប់ជាទីមេត្រីយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាពេលបន្តិចទៀតនេះ ដែលលោកត្រីម៉ានសំអនលើកឡើងថាលោកគ្រូអ្នកគ្រូសម័យដែលចូលមានសំណាងជាងលោកគ្រូអ្នកគ្រូនៅទស្សវត្ស80វិស័យអប់រំនៅប្រមាណឆ្នាំចុងក្រោយនេះត្រូវបានគេមើលឃើញថាមានការកែតម្រង់គួរឲ្យកត់សម្គាល់ក្រុមការកិត្តគូលើការដំឡើងប្រាក់ខែជូនគ្រូបង្រៀនត្រូវបានធ្វើឡើងជាបន្តបន្ទាប់ដែរក៏ប៉ុន្តែកន្លងទៅសង្គមស៊ីវិលធ្លាប់បានស្នើរដ្ឋាភិបាលឲ្យយកចិត្តទុកដាក់ខ្ពស់ជាងនេះលើជីវភាពគ្រូបង្រៀនដ
ជាមួយនឹងកីឡាឆ្នាំ2016និងលើកទិសដៅការងារឆ្នាំ2016 2017ដែលធ្វើនៅថ្ងៃទី21ខែមីនាឆ្នាំ2017នេះនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកស្រីម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រតិភិនិងអធិការកិច្ចបានថ្លែងថា ជាង30ឆ្នាំមកនេះគឺមានមោទនភាពលើការអប់រំដែលទទួលបានប្រសិទ្ធភាពនិងប្រសិទ្ធផលលោកស្រីម៉ែនសំអនបានសង្កត់ធ្ងន់ថាលោកគ្រូអ្នកគ្រូសម័យដែលចូលនេះមានសំណាងច្រើនដោយមានទាំងសាលាល្អមានផ្លូវស្អាតជាដើមបើធៀបទៅនឹងសតវត្សរ៍ទី 80
Yang na luk srei ko tu tu skwa tha, nâu tè miên ka kwa khát châm pua lô kru nè kru, dai chi mân rút pi ka lùm ba. Trời mơ khơi nâu ka lùm ba, rộp mọc lô kru nè kru, đại bán khát khâm bằng riêng, ao con chai bò dương, đại miên châm nè chè đăng chiên xàm sập chân năm ni, chặt tục thả bò dương nè dươi pi chân năm, hạ bị đôi chì dù, chiên xàm sập chân năm, tay bò dương pi nứt, nâu phật sức tập hiếp, phật sức tập hó, dương miên mô tận nạc hiếp nà, đại dương bàn khát khâm chùm nét, ốc phá xạ sạp bạch nhàng. Chân cư lục rưu nạc rưu dương xà mây xà mạch đại châu nó cư miên xà nang tràn chiêng, bằng riêng của miên xà la là o, plâu, có xà át, kỳ xà ni của miên, chiếc mần rưu nhằm bì phanh hà lầm bạc, nâng tài miên còn vác khát bằng tay dương, mần ai còn vác khát đôi dương tu xà vọt, chân năm bạch sập mùi nụ tì. Khơi sợ riêng ở tháp hịp bào bàn cực cù nà, hay còn nơi tài quam trô, vì sai ẩm rung lý trẻ tịp hiếm. Tôi chỉ dạy này cái đấy, thầm mây ní, bà khai ở bà bà rà mà cổ bóng riêng, nơi khăn ông chân nằm bì bọn đọc bàm bì ní, trở bàn ở rốt tháp hịp bào, xâm rách đâm lãng đo chiên cài sập mờn riêng, khăn nạ đa chân nằm bì bọn đọc bàm bây rốt tháp hịp bào cổ cổng nâng đâm lãng đo mùi liền riêng. Đại lãi cần lông tư nẹ sợi ốc cha gia vi, bà thiên xa mà cùng cổ bóng riêng Campuchia ai kết. ทลอบบานเลือกลางท้าตัวเชียร์เมียนการดำล้างประคายเชียงกายเสมือนเรียลก็มันตอนซ้อมสรบสำหรับจีวพิบกรูบงเรียนลอยสำหรับเนสเรย์เนอร์ไตรซาชมโฮเตรียมเตี้ยเอารถทับปีบ้าดำล้างประคายโกลจูนกรูบงเรียนจำนวนมวยเลียนปรามสายเรียลได้อาจเอาจีวพิบกรูบงเรียนรวนเนอร์บานซ้อมร่มสำดาวเลือกสตุยกุนพิบอบรม ក្រោយមករាភិបលោកសុកអានបានធ្វើឲ្យប្រធានគណៈកម្មាធិការជំនុំកម្មាធិការមានការបារម្ភពីការងារនៅទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែលោកផៃស៊ីផានអនុនពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអះអាងថាគ្មានអ្វីដែលត្រូវបារម្ភនោះទេលោកថាគណៈរដ្ឋមន្ត្រីមានមន្ត្រីពពុញទៅដោយសមត្ថភាពជាច្រើនហើយការតែងតាំងលោកប៊ុនឈិនជាការសម្ដែងដ៏ត្រឹមត្រូវពីប្រមុខដឹកនាំរដ្ឋាភិបាលរីឯការព័ត៌មាននេះជូនដោយអឿនភិរា នេះเป็นทำไมนี้ประเทศคณะกรรมการศึกษาลูกกัมพูชาโลกแกรมีบานทลายปีกใดบารมปีการเงินในขนมตีสไดกาคณะรอบมนตรีกลายโลกสกอันอปะในยุโรปมนตรีตัวตัวบรรทุกตีสไดกาคณะรอบมนตรีบานต่อตัวมรณะผิดโลกแกรมีบานจัดตุกมรณะผิดโลกสกอันท่าจิกาบัดบองทนเทียนมนุษย์ดอสำคัญหอยลูกกุมจัดท้าโลกบัญชินได้ต่อตัวตู้นตีจุ่มนู้โลกสกอัน เชี่ยดมในทำไมได้ทั่วอัยลูกบารมจะปูกระจังเงี่ยมวยจุ่มนู้นในขนมสถาบันมวยนี้ปลุกสักสังแต่เชี่ยกางเงี่ยถมถมนึ่งมีลักษณะอันตรายเชี่ยสมสับการเลือกลาระบอลลูกแก้วเรมีการเงี่ยนั้นเอาปะมันเชิญทำไมอ่ะยังกลัวไอ้บารมได้การเงี่ยในปีสไดกาถมถมบ่าถมถมให้เชี่ยลักษณะอันตรายเชี่ยเยียกาเปิดตึงบ่าต่างปีกระลอกมาเรื่องแปลวิเฮียเรื่องสลากอะไรขึ้นมากระห้อง แมนเชียร์ทองมาดายานากระดอยจ๊อกสำหรับลูกไทยสิพันเนี่ยน้องเปียตีสไดกาคณะรอดมนตรีอ่างท่าลูกเมียนกาปลุยบารมเอาไว้เลยลูกไทยสิพันบานประบุสุบโยนในไงตีมาภัยมุ่ยมิเนียนิท่าทวายจะบัดตายการเงียจุจราในขนมตีสไดกาคณะรอดมนตรีเมลักษณะอันตรายเชิดปัตตาสถาบันนี้ในแต่สถานในขนมการกรุบกรองดาวิปตอลปีลูกในโยรอดมนตรีหุ่นสั้นอดัล มีในท้าการเงินเอาไว้ก็ได้ก็เตยแต่ฉลองกัดกาจงอ่อนบังหันหรือสมรภูมิปีประมุกดักน้อมรอดท้าพิบาร์ได้เนี่ยน้องพี่รอดท้าพิบาร์กัมพูชีรุ่นนี้บรรเจิดได้ท้ามนตรีได้บ่มรากการเงินในขนมตีสไดกาคณะรอบมนตรีก่อสัตว์ตั้งแต่มีสมรภูมิครบกรอบพงได้จะปลูกสัตว์ตัวเช่นมันเป็นปรามเต๋อที่ผู้ประเอ็นรักบอลปัญญาดูมันดูปัญญาเนี่ยต้องเชิญรวมถึงเคยมักยึดในตรงที่ใส่ใจครับ คือมันแม่นยินตายในกัมพูชาเต๋อคือมีแต่จุดพอไอ้ยินตายกระทบมาปีนักปะเชิญตะเกียบเป็นตะกี้ใส่กันนะครับกูมันจะท้ามรณะเพียบระบอบลูกสกันกันลองตื้อมันตอนพอดบานมุ่ยสัปดาห์พ้องรัฐาภิบาลบานสำหรับแต่งตั้งลูกบัญชินเจียวปะในยุโรปมันไตรตัวบรรทุกตีสไดกาคณะรอบมันไตรลูกบัญชินคือจีเอสระจนมวยรูประบอบคณะปะปรอจุจนกัมพูชีได้ปัจจุบันลูกมีนตัวในตีเจียประเทศ อันยาทอเชิดดอสไรบิเวดไดทลีนึงเชียดดำนางเรียบมันโดนไปเวงลูกบัญชินก็ทลอบทวีชีสมาจากกรมประสาททอมนุนนึงเชียบกโกลได้ลูกในยุโรปมันไตรหงสันเชียตกเจ็ดติดผ่อง
រយៈពេលពីខែដើមឆ្នាំ2017ភ្ញៀវទេសចរអន្តរជាតិបានកម្ពុជាមានចំនួនជាង1លាននាក់រយៈពេលពីខែដើមឆ្នាំ2017នេះភ្ញៀវទេសចរអន្តរជាតិមកទស្សនាកម្ពុជាមានចំនួនជាង1លាននាក់គឺមានការកើនឡើងចំនួន 1.2% មួយភាគរយបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016កន្លងទៅនេះនេះយោងតាមស្ថិតិទេសចរអន្តរជាតិរបស់ក្រសួងទេសចរចេញផ្សាយនៅថ្ងៃទី20ខែមីនាឆ្នាំ2017ក្នុងនោះភ្ញៀវទេសចរអន្តរជាតិមកពីតំបន់អាមេរិកអាស៊
Young Tam the Tate Bokasum Tessa Jo Cambodia, Ban Bang Han Tan, Knorja Pay Peak High, Dam Chanam Pipon, the Pampini, Pinu Tessa Jo on Trachit Moktusana Cambodia, Mian Jum Nun Chim William Net, High Jum Nun Pinu Tessa Jo, Dam Mok Cambodia Chan Jing Kay, Mian Pinu Tessa Jo, Mopi Dom Bon Amrit, Mian Jum Nun, Patsa from Bun Piroi, Dom Bon Azi Pacific, Mian Jum Nun, Chatsa Piroi, Dom Bon Azian, Mian Jum Nun, Sam's a Pi Piroi, Nung Dom Bon Europe, Mian Jum Nun, my Pi Piroi. Tonight, the bond is a jaw that mean Pinu on Drachit, the Chiran Jing K, good on Bon Sim Rip on Go, the tour band Pinu, this a jaw on Drachit, Jum Nun has a bayman net, smile and size of pram could be by Piroi, Najum Nuns are up, can lamp from bike could be from Bun Piroi, but tip Nung Yape do knee. The liner written Nipnum Ping Wing, the tour band Pinu, this a jaw on Drachit, size up from bayman net, smile and size up could be from Bun Piroi, Najum Nuns are up. Can lang the pram could be from Bun Piroi, tip Nung Yape do knee. Tonight, the bond chanes a motto tour band Pinu, this is your on Drachit, Jum Nun the Pramber net, Smanung the P. Piroi, Najum Nuns are up, can lang the peak be Bun Piroi, tip Nung Champi Pond of Promoy. Jimmy Knee Nu, the bond echo, this is your Pumpy A San. The tour band Pinu, this is your on Drachit, Mui Mun net, Smanung Mui Piroi, Najum Nuns are up, can lang the P. Piroi, tip Nung Yape do knee nipong die. Crossoon, this is your Cambodia, Banned Dangtan, Knor Yape Peak, High Dam Champi Pond of Rumpy. Pinu, this is your chan, Ban Moktusana, Cambodia, Mean Jum Nun, not Rumpy, Mun net, Smanung Chung, not from Mui Piroi, Najum Nuns are up, can lang not from Wick, be from P. Piroi. Chunjit Vietnam, Mean Jum Nun, the Boon Mun net, Smanung, the Bay Piroi, Najum Nuns are up, Kumian Ka Toy Cho, Son, could be from Boon Piroi. Chunjit Kore, Mean Jum Nun, the Mun net, Smanung, Chet Dop Piroi, Najum Nuns are up, Toy Cho, P. Could be Mui Piroi. Chunjit Thai, Mean Jum Nun, Chiang, from Mui Mun net, Smanung, from Mui Piroi, Najum Nuns are up. Can lang the from bay, be from bay piroi. Nung pchun chit lang, mean chum noon, chim from mui mernet, smile nung chim from mui piroi. Najum noon sarop, can lang hock sub boon could be pram piroi. Kuben chat tan, a canoe yap paper man chinam chung crony. Pinu to the jaw on that chit, they moked to sana camuchi, mean car can lang. I rot up by camuchi, can long most time, the yat look in the yuram tay hun san. Ban some dying more than that pip chum pokum nan to the jaw, jirin rochinamni. Rotapibal Cambodia, Bana and Tap, Prote Cambodia, I don't mean a track of Nantis Jog, can law from peak, be from the Nyan Knunch Nampi Pond, a pike among me. Jim Wikini, beside his jog of Ban Rockjum Noel, Jun Rotran, Procham Chanam, Hyperdol Kang, Yi, Dopra Chiborot, Cambodia, Chichran, Nyat Pit Pong Dai. មន្ត្រីជាន់ខ្ពស់ធនាគារជាតិទទួលស្គាល់ថាប្រាក់ដុល្លារមានវត្តមានច្រើននៅក្នុងទីក្រុងមន្ត្រីជាន់ខ្ពស់ធនាគារជាតិនៃកម្ពុជាទទួលស្គាល់ថាប្រាក់ដុល្លារអាមេរិកកំពុងតែចរាចរច្រើននៅទីប្រជុំជនជាពិសេសរាជធានីភ្នំពេញយ៉ាងណាមន្ត្រីដដែលនេះបញ្ជាក់ថាបច្ចុប្បន្នចំនួនទឹកចិត្តលើប្រាក់រៀលត្រូវបានពង្រឹងជាលំដាប់ហើយវាស្ថិតភាពនៃការប្រើប្រាស់ប្រាក់រៀលមានលើសលប់ជាពិសេសនៅតំបន់ជនបទរីកាព័
ដែលមានវិសាលភាពចរាចរណ៍នៅគ្រប់ទីកន្លែងទូទាំងប្រទេសជាពិសេសមានភាពលះលប់នៅតំបន់ជនបទខណៈដែលប្រាក់ដុល្លារអាមេរិកមានវត្តមានច្រើននៅតំបន់ប្រជុំជនជាពិសេសនៅរាជធានីភ្នំពេញប៉ុណ្ណោះនេះបើតាមការដឹងពីលោកស្រីនីវចន្ទនាទេសាភិបាលរងធនាគារជាតិនៃកម្ពុជា នៅក្នុងទិវាអបអរសាទរការដាក់ឲ្យចរាចរណ៍ប្រាក់រៀលឡើងវិញលើកទី38មកថ្ងៃមីនីមួយពាន់ប្រាំបួនរយប៉ែតសិបមកថ្ងៃមីនីពីរពាន់ដប់ប្រាំពីរដែលប្រារព្ធឡើងនៅរាជធានីភ្នំពេញមន្ត្រីជាន់ខ្ពស់ធនាគារជាតិរូបនេះបានរំលឹកថានៅថ្ងៃនេះកាលពី31ឆ្នាំមុនប្រាក់រៀលត្រូវបានដាក់ឲ្យចរាចរណ៍ឡើងវិញពលគឺត្រឹមតែរយៈពេល6ខែប៉ុណ្ណោះបន្ទាប់ពីធនាគារកណ្ដាលបានបង្កើតឡើងវិញនៅថ្ងៃទី10ខែតុលា
ដោយសារតែការលំបាករបស់លោកគ្រូអ្នកគ្រូដែលបានខិតខំ
ចំណែកឯការប្រើប្រាស់ប្រាក់រៀលត្រូវបានពង្រឹងជាលំដាប់ជាក់ស្ដែងការប្រើប្រាស់ប្រាក់រៀលបានកើនឡើងក្នុងអត្រាជាមធ្យមប្រមាណ ដែលកម្រិតនេះលោកស្រីអះអាងថាបាននៅរក្សាទេចាប់តាំងពីឆ្នាំ2012ទេសាភិបាលរងធនធានគីជាតិរូបនេះបញ្ជាក់ថាការប្រើប្រាស់ប្រាក់រៀលមានសារៈសំខាន់ណាស់ចំពោះសង្គមនិងសេដ្ឋកិច្ចទាំងមូលជាមួយគ្នានេះលោកស្រីនីវចន្ទនាគ្រប់គ្រងនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់លើកកម្ពស់ការប្រើប្រាស់ប្រាក់រៀលឲ្យបានទូលំទូលាយបន្ថែមទៀតក្នុងប្រតិបត្តិការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីបង្កើនការផ្ដ
ដល់ស្ពានជ្រោះចង្វានឹងពីស្ពានកោះពេជ្រដល់ស្ពានក្បាត់ថ្មជាបន្តទៀតនៅប្រតិភពទីមួយខែមីនាលោកអៀងអូនីអភិបាលរងរាជធានីភ្នំពេញបានប្រជុំពិភាក្សាជាមួយអ្នកបច្ចេកទេសសិក្សាលម្អិតដែលបានមកចត់ទាំងប្លង់បច្ចេកទេសការកំណត់ចំណៃទន្លេនិងផលប៉ះពាល់មួយចំនួនផ្លូវថ្មជើងតាមច្រាំងទន្លេដែលភ្ជាប់ចាប់ពីផ្សារដីត្រីដល់ស្ពានជ្រោះចង្វានេះលើកសន្ធឹងតាមដងមាត់ច្រាំងទន្លេចតុមុខដែលមានប្រវែង 1.6 ម៉ែត្រស្លាយរាជធានីភ្នំពេញបញ្ជាក់ថាគម្រោងស្ថាបនាផ្លូវថ្មជើងនេះនឹងចូលរួមលើកសោភ័ណភាពរាជធានីភ្នំពេញបានមួយកម្រិតទៀតនិងសម្រួលដល់ការដើរកំសាន្តព្រមទាំងផ្តល់ជាទីធ្លាហាត់ប្រាណសាធារណៈដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅតាមដងទន្លេចតុមុខផងដែរ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់មេត្រីព្រំពេញបានប្រជុំពិភាក្សាជាមួយអ្នកបច្ចេកទេសសិក្សាលម្អិតដែលបានមកចត់ទាំងប្លង់បច្ចេកទេសការកំណត់ចំណៃទន្លេនិងផលប៉ះពាល់មួយចំនួនផ្លូវថ្មជើងតាមច្រាំងទន្លេដែលភ្ជាប់ចាប់ពីផ្សារដីត្រីដល់ស្ពានជ្រោះចង្វានេះលើកសន្ធឹងតាមដងមាត់ច្រាំងទន្លេចតុមុខដែលមានប្រវែង ប្រធានអ្នកស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជារំលងនេះគឺកិច្ចពិភាក្សាដ៏អង់គ្លេសចេញពីអឺរ៉ុបនឹងចាប់ផ្ដើមដំណើរការនៅថ្ងៃទី26ខែមីនានៅទីបំផុតអង់គ្លេសអាចកំណត់ពេលវេលាច្បាស់លាស់បានហើយពីការដើរចេញពីសមាជិកសហភាពអឺរ៉ុបនៅថ្ងៃទី26ខែមីនាអង់គ្លេសនឹងជួបដំណឹងផ្លូវការដល់អឺរ៉ុបហើយដំណើរការកិច្ចពិ
ជាមួយនឹងសហភាពអឺរ៉ុបនៅថ្ងៃទី29មីនាចំពោះការចាក់ចេញពីសមាជិកសហភាពអឺរ៉ុបក្រោយពីនោះអង់គ្លេសត្រូវចាប់ផ្ដើមកិច្ចពិភាក្សាមានរយៈពេល 2 ឆ្នាំលើមាត្រា 50នៃសន្ធិសញ្ញាលីស្បុនអឺរ៉ុបដើម្បីដើរចេញពីសហភាពអឺរ៉ុបបានដោយជោគជ័យ រដ្ឋមន្ត្រីការបរទេសអង់គ្លេសទទួលបន្ទុកនៃការចាក់ចេញពីអឺរ៉ុបលោកដេវីតដាវីសបាននិយាយថាអង់គ្លេសបច្ចុប្បន្នកំពុងស្ថិតលើកម្រិតនៃការចរចាសំខាន់បំផុតរដ្ឋាភិបាលអង់គ្លេសនឹងបន្តដោះស្រាយបញ្ហាដោយធ្វើការជាមួយគ្រប់ជាតិសាសន៍និងគ្រប់តំបន់នៅអង់គ្លេសក៏ដូចជានៅអឺរ៉ុបទាំងមូលអឺរ៉ុបវិញបានបញ្ជាក់ភ្លាមៗថាបានត្រៀមខ្លួនរួចជាស្រេចចាប់ផ្ដើមការចរចា បន្ទាប់ពីអង់គ្លេសជូនដំណឹងជាផ្លូវការអឺរ៉ុបនឹងផ្ដល់ព័ត៌មានដល់សមាជិកនៅសល់ទាំង28ប្រទេសទៀតនៅក្នុងរយៈពេល47ម៉ោងហើយមេដឹកនាំអឺរ៉ុបអាចនឹងមានកិច្ចប្រជុំពិសេសមួយនៅដើមខែឧសភាដើម្បីសម្រេចលើការចរចាដែលចេញរបស់អង់គ្លេសក្រោយពីសមាជិកអឺរ៉ុបព្រមព្រៀងគ្នាហើយតំណាងរបស់អឺរ៉ុបនិងតំណាងរបស់អង់គ្លេសអាចជួបពិភាក្សាជាមួយគ្នាបានហើយ សូមបញ្ជាក់ថាមានរយៈពេល9ខែបើកិត្តតាំងពីអង់គ្លេសរៀបចំការបោះឆ្នោតប្រចាំទេទើបអង់គ្លេសអាចកំណត់ពេលចាប់ផ្ដើមកិច្ចចរចាដោយចេញពីអឺរ៉ុបបានដំណើរការកិច្ចការនេះនឹងចាប់ផ្ដើមពីថ្ងៃទី 20 ប្រាំបួនមីនាឆ្នាំ 2019ហើយនៅថ្ងៃទី 20 ប្រាំបួនមីនាឆ្នាំ 2019អង់គ្លេសនឹងឡើងជាសមាជិករបស់សហភាពអឺរ៉ុបទៀតហើយ ព័ត៌មានអន្តរជាតិជាបន្តនេះគឺអតីតប្រធានាធិបតីកូរ៉េខាងត្បូងសុំទោសប្រជាជនមន្ត្រីរដ្ឋអាជ្ញាសាក់សួរប្រធានាធិបតីកូរ៉េខាងត្បូងដែលទើបទម្លាក់ចេញពីដំណែងលោកស្រីប៉ាគុនហេបានសុំទោសដល់សាធារណជននិងប្រទេសកូរ៉េខាងត្បូងចំពោះអ្វីដែលបានកើតឡើងកន្លងមកលោកស្រីបញ្ជាក់បែបនេះថាខ្ញុំសុំទោសដល់ប្រជាជនកូរ៉េខាងត្បូងទាំងអស់ខ្ញុំនឹងសហការដោយស្មោះត្រង់ជាមួយនឹងការសាក់សួរការបញ្ជាក់របស់ ការបញ្ជាក់របស់លោកស្រីបែបនេះធ្វើឡើងនៅពេលលោកស្រីធ្វើដំណើរទៅដល់មុខអគាររដ្ឋអាជ្ញាកូរ៉េខាងត្បូងដើម្បីត្រៀមខ្លួនចូលឆ្លើយតបនឹងការសាកសួររបស់រដ្ឋអាជ្ញាជុំវិញបទចោទថាបានប្រព្រឹត្តអំពើពុករលួយ
សូមបញ្ជាក់ថាលោកស្រីត្រូវបានតំណែងចេញពីដំណែងការពីថ្ងៃទី10ខែមីនាឆ្នាំ 2017ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺតូគីឃុំខ្លួនមនុស្សជាង2000នាក់សប្តាហ៍មុនសង្ស័យពាក់ព័ន្ធទៅនឹងការធ្វើរដ្ឋប្រហារការពីសប្តាហ៍មុនតូគីបានឃុំខ្លួនមនុស្សជាង2000នាក់សង្ស័យពាក់ព័ន្ធទៅនឹងការក្រុមរៀបចំផែនការធ្វើរដ្ឋប្រហារបើគិតពីអ្នកដែលចាប់ខ្លួនបានទាំងអស់តាំងពីមានការប៉ុនប៉ងធ្វើរដ្ឋប្រហារកាលពីឆ្នាំ1900ដោយសង្ស័យពាក់ព័ន្ធទៅនឹងការប៉ុនប៉ងធ្វើរដ្ឋប្រហារកាលពីឆ្នាំ2016នេះបើតាមការបញ្ជាក់ពីក្រសួងមហាផ្ទៃតូគីដែលកំពុងប្រឈមទៅនឹងការគំរាមកំហែងផ្នែកសន្តិសុខចម្រុះមានពីក្រុម PKK ផងនិងក្រុមរដ្ឋអ៊ីស្លាមផងបានពង្រីកយុទ្ធនាការបង្ក្រាបលើអ្នកគាំទ្រការប៉ុនប៉ងធ្វើរដ្ឋប្រហារកាលពីខែកក្កដាឆ្នាំមុនយ៉ាងចាស់ដៃ នៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងមហាផ្ទៃបាននិយាយថាមនុស្ស2,669នាក់បានឃុំខ្លួនដើម្បីសាកសួរការពីសប្តាហ៍មុនក្នុងនោះមាន969កើសិប6នាក់សង្ស័យជាប់ទាក់ទងទៅនឹងក្រុម PKK ដែលបានធ្វើយុទ្ធនាការប្រឆាំងរដ្ឋាភិបាល3ទសវត្សរ៍មកហើយហើយក្រុមនេះត្រូវចាត់ទុកជាអង្គការភេរវកម្មដោយអាមេរិកទូគីនិងអឺរ៉ុបចំណែកមនុស្ស965នាក់ផ្សេងទៀត ត្រូវឃុំខ្លួនដោយសង្ស័យមានទំនាក់ទំនងជាមួយនឹងក្រុមមូស្លីមមានមូលដ្ឋាននៅអាមេរិកដែលមានលោកហ្វាឌូឡាគូលែនជាមេដឹកនាំលោកគូលែនត្រូវរដ្ឋាភិបាលទូគីចោទថាបានរៀបចំការធ្វើរដ្ឋប្រហារក៏ប៉ុន្តែលោកបានបដិសេធការចោទប្រកាន់ហើយទូគីក៏ពុំទាន់មានភស្តុតាងគ្រប់គ្រាន់ចោទលោកដែរដោយឡែកមាន 70នាក់ទៀតត្រូវឃុំខ្លួនជុំវិញការចោទប្រកាន់ថាមានទំនាក់ទំនងជាមួយក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាម ខណៈ 28នាក់ទៀតឃុំខ្លួនដោយសង្ស័យមានចំណងមិត្តភាពជាមួយក្រុមភេរវករឆ្វេងនិយមនេះបើតាមការបញ្ជាក់ពីក្រសួងមហាផ្ទៃទូគីក្រសួងបានឲ្យដឹងទៀតថាក្រុមសកម្មប្រយុទ្ធ 24នាក់ ស្ថិតនៅកណ្ដាលគឺមិនមែនជាសមាជិកក្រុមណាទាំងអស់ក្នុងចំណោមក្រុមដែលបានរៀបរាប់ហើយមាន 12នាក់ ត្រូវបានសម្លាប់ក៏ប៉ុន្តែមិនបានផ្ដល់ព័ត៌មានលម្អិតជុំវិញការស្លាប់នេះទេ សូមបញ្ជាក់ថាបន្ទាប់ពីមានហេតុការណ៍ប៉ុនប៉ងទ្រវត្តប្រហារកាលពីថ្ងៃ15ខែកក្កដាឆ្នាំ2016ទូគីបានចាប់ខ្លួននមនុស្សជាង40,000នាក់ហើយនិងបានបណ្តេញចេញឬព្យួរការងារជាង10,000នាក់ក្នុងនោះមានអ្នកបម្រើការនៅក្នុងជួរកងទ័ពអ្នកបម្រើការផ្នែកស៊ីវិលនិងនៅតាមវិស័យឯកជនផងដែរ លោកផៃសិផានអ្នកនាំពាក្យរដ្ឋាភិបាលបានហៅការបែកធ្លាយពីចចាមរាមពីការផ្លាស់ប្តូរដំណែងរដ្ឋមន្ត្រីបួនរូបនៅក្រៅមរណភាពលោកសុកអានថាជាចេតនាញុះញង់បំបែកគណៈបកប្រជាជនកម្ពុជានិងដាក់សម្ពាធលើប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនចាប់ប្រិយមិត្តស្ដាប់ជាទីគោរពនៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡាដូចតទៅ លោកបញ្ឈិនអបនាយករដ្ឋមន្ត្រីទទួលបន្ទុកប្រចាំការត្រូវបានរៀបចំរដ្ឋាភិបាលកម្ពុជាប្រកល់ភារកិច្ចបន្ថែមជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីជំនួសលោកសុកអានដែលទទួលមរណភាពប៉ុន្តែក្រោយតែងតាំងលោកបញ្ឈិនបានតែប៉ុន្មានថ្ងៃប៉ុណ្ណោះក៏លេចឮព័ត៌មានចចាមអារ៉ាមថាលោកហ៊ុនសែនគ្រោងរុះរើរដ្ឋមន្ត្រីចំនួន4រូបដែលអាចត្រូវផ្លាស់ប្តូរក្រសួងនិងចូលកាន់តំណែងក្ន
nâng ách bắt đồ tờ kàn chì rốt mần trái cửa xuông kà bà tế nâng xa hạ bà tế bạc kà ổn trái chết chùm nuốt lục bạc sở khốn. Tị bấy, lục hong chùn nà rôn rốt mần trái cửa xuông ọp rùm dù bà chân nâng cây lá, nâng ách bắt đồ tờ kàn chì rốt mần trái cửa xuông sẽ tạ cạch nâng hệ ranh vật thọ chùm nuốt lục uôn bọn mần ni rốt. Nâng tị bún, cư lục khôn mà ní đã chì đầm nàng riêng mần đồ cầm bông spư mốc bì kà nạ bạc bà chì chân Campuchia, nâng ách tờ kàn chì rốt mần trái cửa xuông ọp rùm dù bà chân nâng cây lá chùm nuốt lục hong chùn nà rôn vinh. ពាក់ព័ន្ធទៅនឹងដំណឹងលេចធ្លាយខាងលើនេះលោកផៃស៊ីផានដែលជាមន្ត្រីជាន់ខ្ពស់និងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានហៅថាជាព័ត៌មានអនាមិកបង្កើតឡើងដើម្បីញុះញង់និងបំបែកបំបាក់ក្នុងបំណងធ្វើឲ្យបាត់បង់ទឹកចិត្តមន្ត្រីនីមួយៗរបស់គណៈបកប្រជាជនកម្ពុជាដែលកំពុងបំពេញបេសកកម្មការងាររបស់ខ្លួនយ៉ាងសកម្ម ម្យ៉ាងទៀតព័ត៌មានចចាមអារ៉ានីបង្កើតឡើងដើម្បីដាក់សម្ពាធលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានសិទ្ធិក្នុងការរៀបចំចាត់ចែងតំណែងជំនួសលោកសុកអាន នៅក្នុងអបវត្តមានជាអចិន្ត្រៃយ៍របស់សម្តេចនីពលបញ្ញាដូច្នេះសម្រាប់នាយករដ្ឋមន្ត្រីដែលមានសិទ្ធិក្នុងការចាត់
tăng cá như năm hai nghìn là hai năm để ở bạn chỉ đoạn thấy được trang cá bình chấn anh ấy chỉ cả mùi rất sạch và hơi được bé là mùi là chỉ than thiết là chúng ta kẻ mặt ta được trong cuộc sống được lớp có thể là sẽ tập trung cho làm mùi để được chưa thấy thay một tiết ha để mình to càng biết cho cái số ký anh ấy chỉ được một tiết đôi khi hai hơi ở cá như hai là chỉ cái tập trung tại thời gian sắp xài đi cùng lại là khô từ đầu thở chạy cho cười trong tiền này bấm bài tầm bát âm nhạc bắt mong tích chất rồi mình thấy được cá để thời gian là càng tập trung nhiều hơn លោកផៃស៊ីផានបានថ្លែងថានៅក្នុងការអវត្តមានជាអចិន្ត្រៃយ៍របស់លោកសុកអានដែលជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីប្រមុខរដ្ឋាភិបាលបានតែងតាំងលោកប៊ុនឈិនដែលជាបុគ្គលតែម្នាក់គត់មានងារជាឧបនាយករដ្ឋមន្ត្រីប្រចាំការនិងដែលបានបំពេញការងារនៅទីស្តីការគណៈរដ្ឋមន្ត្រីស្រាប់លោកប៊ុនឈិនក៏នឹងមានសិទ្ធិគ្រប់គ្រងតួនាទីទាំងអស់របស់លោកសុកអានផងដែរ ក៏មានទៅទេទីកំពុងជំរាបអញ្ចឹងអបអរអេនជីរដ្ឋមន្ត្រីប្រចាំការទីទទួលបន្ទុកផ្នែកមន្ត្រីការងារបាទទីប្រុសបាក់ទាំងអស់នឹងគឺអត់មានងារឯកប្រចាំការទេមានតែជាអបអរជំរាបបញ្ជាក់ឯងហើយមានងារជាអបអរជំរាបប្រចាំការអបអរជំរាបប្រចាំការគឺការងារនៅក្នុងឯកទទួលឯកគណៈរដ្ឋបាលឯងរួចឆ្លាតទៅហើយក៏ប៉ុន្តែទទួលឯបានបន្ថែម អំពីការងារសំឡុកពីមុនមកពីមុនលោកកាន់កាប់ការកំណត់ដីទីហើយបន្ថែមពីការងារមួយចំនួនដែលមានយុទ្ធសាស្ត្រទឹកកលហើយដូច្នេះទីនេះនឹងលោកបានទទួលបានបន្ថែមពីការងារនេះបន្ថែមទៀតមានជាជាទីគឺឯកឧត្តមអបអរជំរាបប្រចាំការបញ្ជាជារដ្ឋមន្ត្រីនៅក្នុងឯកក្រារដ្ឋបាលរួចឆ្លាតទៅហើយ គូជំរាបជូនថាលោកសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពនៅទីក្រុងប៉េកាំងប្រទេសចិនដោយរោគគៀពៀតកាលពីថ្ងៃទី15ខែមីនាហើយសាកសពរបស់លោកបានបញ្ជូនតាមយន្តហោះមកដល់ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី16ខែមីនាមុនទទួលមរណភាប3ថ្ងៃលោកសុកអានត្រូវបានព្រះមហាក្សត្រព្រះរាជទានបរមងារជាសម្តេចវិបុលបញ្ញាសុកអានមរណភាពរបស់លោកសុកអានត្រូវបានគណៈបកប្រជាជនកម្ពុជាអ្នកវិភាកនិងអង្គការសង្គម
nông ca chui áp hi vót pra tế Campuchia. Ở con sọc la đã bà điệp chóng chú nâng nâng tì hạt ca xâm khăn đà nâng dòng pí lục phái xì phán phá đế xét bò đồng miến, phá phá đô đồng này rộp mân trẻ bù rút rồi mô rà nạp hiếp lục sọc ăn. Pra tế ca nâng dọc bái, xe tế kệch nâng xâm cúm, miến sai chún ở riêng rọt ngay nâng nông cam vị thị bò đồng miến, phê phớt chạp bì mong phà mối đò mong phàm pí, phê thang ngay chạp bì mong đọc phí đò mong mùi rửa xíl, phê lĩ nghiệch chạp bì mong phà mối đò mong phàm pí dục. Vật chịu khu mai on trẻ chịt với dô ạp ấm, bò đồ biến chiên mục. Nhiệt tí, vị phía prát tạ on trẻ chịt. Tâm nhạc tâm nông đồ biến rô xì chì mùi nâng ám rách bàn tẹt tiên ca chạp ả rộng dàng khlang chạp tăng phí lục đô nà trăm. Chọp chân áo chìa prát thịt prát đầy ám rách ca bì chân ám môn khả nạ đầy mệt nguồm nè prát tế tăng phí miên bòm nông chong co sang chùm nông mật thịp lăng bình. Bần tay dàng nạ cả đôi dạp bì khai bần toa bì lục trăm sbót châu ca nằm nà vầy vầy mạnh đôi chì ca rùm phương tục nụ tìm. Đó xa tập hiệp chùm rôn chùm ra chùm lua. จะรื้อดอจะเริ่มนังกาประกอบประเจมพอประย้อยกาประชอมุกดักเนรวิมหามในตั้งปีตำนอมันไอพิซซ่าบานฉับฉับลอยนี่ประตามกาเป็นเจ้าปีแนจำเนียงจองดังปอดมีมันไทม์จีบันโตสมสตับสกเรดิกาปิงปิงปีเป็นเพย์นักรณตีวิเพียประกาศอันตรายชีดด้วยต่อเติมตามประตูลูกโดนัทรัมมีนเพียบรูเรเรเตะจมปูโรซีนึงประทเนียทับประเดโรซีลูกเวลาดิเมียปูตินะเมียนการมปึ้งตกทาเพียบเตอร์เรคเนนี้อาจจึงเมียนจำนวนละอ้อจมปูตุนเนตตุนังโรซีอัมริก กบันตายกาประชังรัสเซียได้มันบานดังมุ่นในขนงตะกรงวาสินตันทั่วไอโกลกลมนองปลุกประดามบังการโกลนโยบายเงียตระกรัสเซียดอสไรเพียบจบเกียงมันอสไรจึงสรงเลือลูกตรัมหนึ่งตีปรึกษาอรบหลุกไหลตุนเนตตุนดังรัสเซียจมวยอเมริกบานสัดขนงสับเพียบทุนทงอนในปนมาชั่นน้ำจงกรณีคือจนหลอกเปลี่ยนเมียนวิบัดขนงประเทศอุกเรนอเมริกรวมเตียงสมปนมัดโลกหังเล็กขนงนุ่งเมียนสหเพียบอรบ บานนายโนมอเมริกาดัตตนกรรมเลอรูซีจุ่มวิ่งไก่จอดประการทารูซีบานเปียปอนตันหนึ่งจุ่มโลอีกเรนคือตามระยะการช่วยดอลกรมอุตเตียมบอมบายคลุ้นในขนงประเทศอีกเรนเอาประชังรัฐบาลปัจจุบันตัวนักการดัตเลอรูซีเนื้อมุนตอนเป็นจอดที่ไฮรูซีก็บานจัดวิธีนาการประชังเตอร์ประเทศโลกหังเล็กเป็นใหญ่ อัดดัตตีปรึกษาซันดิสกเชียนอเมริกลูกไมเคิลฟลินตระบานบังคอมอาโจจินปิดดมนั้นกาปิไขมุนโดยซาแต่การจอดประการทับบานชุบ
ដោយសម្ងាត់ជាមួយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅអាមេរិកហើយបដិញ្ញាបន្ធូរបន្ថយទណ្ឌកម្មប្រឆាំងទីក្រុងមូស្គូបន្ទាប់ពីលោកដូណាល់ត្រាំចូលកាន់តំណែងការទម្លាក់លោកមៃឃើលហ្វ្លីនចេញពីតំណែងរុស្ស៊ីក៏ប្រតិកម្មយ៉ាងខ្លាំងលើអាមេរិករីឯអគ្គរដ្ឋទូតអាមេរិកលោកជេហ្វសេសិនក៏រងការចោទប្រកាន់ស្រដៀងគ្នាដែរ ចាប់តាំងពីលោកត្រាំបានចូលកាន់តំណែងរដ្ឋបាលរបស់លោកបានកំពុងរងគ្រោះដោយសារតែឧបសគ្គធំធំជាកត្តារាំងស្ទះដល់ការវិវត្តនៃចំណងមិត្តភាពរុស្ស៊ីអាមេរិកនាយកផ្នែកកិច្ចការបរទេសទូតរុស្ស៊ីលោកអាន់ដ្រេខតូណូបាននិយាយថាលោកគិតថាសម្ពាធលើលោកត្រាំនឹងបន្តជាបញ្ហាលើរុស្ស៊ីរុស្ស៊ីគឺជាគូប្រជែងនៃការបង្កើតគោលនយោបាយអាមេរិក ហើយមានចំនួនតូចតាចមួយចំនួនបានសល់ទុកពីប្រធានាធិបតីមុននៅតែជារបាំងខៀវខៀងមិនឲ្យរុស្ស៊ីអាមេរិកមើលមុខគ្នាចំព្រោះតែមានអ្នកប្រឆាំងនិងអ្នករិះគន់នៅក្នុងស្រុករដ្ឋាភិបាលថ្មីអាមេរិកពេលនេះកំពុងតែពិចារណាពីសម្លេងទាមទារឲ្យផ្លាស់ប្ដូរលោកត្រាំវិញក៏ចាប់ផ្ដើមដាក់ខ្លួនកាន់តែឆ្ងាយពីជំហរគាំទ្ររុស្ស៊ីថែមទាំងអំពាវនាវឲ្យទីក្រុងមូស្គូប្រគល់តំបន់គ្រីមេទៅឲ្យអ៊ុយក្រែនវិញម្យ៉
80%នៃប្រជាជនរុស្ស៊ីត្រូវស្ទង់មតិមានអិរិយាបថអវិជ្ជមានទៅកាន់អាមេរិកនិងទូនាទីអាមេរិកក្នុងសហគមន៍អន្តរជាតិនេះជាតួលេខមួយដ៏ខ្ពស់ក្នុងរយៈពេល8ឆ្នាំនិងបង្ហាញថាប្រជាជនរុស្ស៊ីក៏មានអ្នកប្រឆាំងអាមេរិកដូចជាប្រជាជនអាមេរិកប្រឆាំងរុស្ស៊ីអ៊ីចឹងដែររុស្ស៊ីអាមេរិកបានប្រគល់ប្រជែងក្នុងវិស័យផ្សេងៗទៀតមានវិស័យយោធាសេដ្ឋកិច្ចកិច្ចការបរទេសនិងគោលជំហរនៃយុទ្ធសាស្ត្រតាមតំបន់ហើយចំនួនបានរៀបដាល់កាន់តែខ្លាំងជុំវិញបញ្ហាខ្វែងគំនិតគ្នាដូចជាចំនួននៃការវាយប្រហារតាមអ៊ីនធឺណិតវិបត្តិនៅសេរីនិងការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងភាពតានតឹងរវាងទីក្រុងម៉ូស្គូនិងទីក្រុងវ៉ាស៊ីនតោនទំនងមិនអាចកាត់បន្ថយបានក្នុងពេលដ៏ខ្លីខាងមុខនេះទេហើយអាចនឹងកើតឡើងបន្តទៀតពេលមានការផ្សះផ្សារវាងរុស្ស៊ីជាមួយអាមេរិកជាមួយនឹងបរិបទបែបនេះអ្នកជំនាញបានប្រមាណថាវាពិតជាមានសារៈសំខាន់សម្រាប់រុស្ស៊ីរៀបចំក្តីរំពឹងរបស់ខ្លួនឲ្យទទួលបានឱកាសពិតប្រាកដកំភាន់ច្រឡំនៃភាពជាដៃគូយុទ្ធសាស្ត្ររុស្ស៊ីអាមេរិកនាយកផ្នែកកិច្ចការបរទេសទូតរុស្ស៊ីលោកអាន់ឌ្រូខតធូណូបានបន្ថែមថាពេលនេះពិតជាសំខាន់ក្នុងការកំណត់ភារកិច្ចក្នុងបំណងពិនិត្យឡើងវិញរាល់បញ្ហាជាមួយអាមេរិកក៏ប៉ុន្តែត្រូវរក្សាស្ថិរភាពនៃទំនាក់ទំនងផងដែរការធ្វើទំនាក់ទំនងតាមរយៈសង្គមស៊ីវិលការទូតយោធាជាពិសេសសេវាកម្មពិសេសចាំបាច់ត្រូវតែពង្រីកឲ្យបានធំជាងមុនយ៉ាងណាក៏ដោយមិនថាមានទស្សនវិជ្ជាមិនល្អមួយចំនួនកើតឡើងជាមួយទំនាក់ទំនងរុស្ស៊ីអាមេរិកប៉ុន្តែប្រទេសទាំងពីរនៅតែមានភាពស្រស់ស្រួលនិងមានគោលដៅរួមការប្រយុទ្ធប្រឆាំងអំពើភេរវកម្មអន្តរជាតិបានខ្លាចជាទស្សនវិជ្ជាសំខាន់នៃគោលនយោបាយការបរទេសរបស់លោកពូទីននិងលោកត្រាំហើយថ្នាក់ដឹកនាំទាំងពីរក៏កំពុងស្វែងរកកិច្ចសហការផ្នែកនេះដោយសារតែការប្រឆាំងអំពើភេរវកម្មនៅតែជាក្តីបារម្ភលោកត្រាំបានទទូចថាវាពិតជាចាំបាច់ត្រូវសហការជាមួយរុស្ស៊ីលោកពូទីនវិញនិយាយថារុស្ស៊ីចាត់ទុកអាមេរិកជាដៃគូសំខាន់បំផុតក្នុងប្រតិបត្តិការប្រឆាំងភេរវកម្មប្រធានាធិបតីទាំងពីរបានប្រកាសឲ្យមានកិច្ចសហការជាមួយគ្នាបោះសម្អាតក្រមរដ្ឋអ៊ីស្លាមនិងអង្គការភេរវកម្មផ្សេងទៀតខណៈកំពុងដោះស្រាយវិបត្តិនៅសេរីអ្នកជំនាញមើលឃើញថាបើសិនជារដ្ឋាភិបាលអាមេរិកនិងរុស្ស៊ីចង់ធ្វើអ្វីហើយគឺប្រកាសជាអាចទៅរួចវាពិតជាមានវិធីសម្រាប់ប្រទេសទាំងពីរបង្កើនកិច្ចសហប្រតិបត្តិការទោះបីស្ថិតក្នុងបរិបទនយោបាយមិនល្អជានឹងគ្នាក៏ដោយជាកូនច្បងក្នុងគ្រួសារសុកណៃជាកុមារាម្នាក់មានអាយុត្រឹមតែ12ឆ្នាំប៉ុណ្ណោះបានសម្រេចចិត្តស៊ីឈ្នួលគេរត់ទូកដរដើម្បីយកប្រាក់មកជួយឪពុកម្ដាយនិងបងប្អូនសុកណៃរៀនថ្នាក់ទី2ក្នុងស្រុកសំបូរខេត្តក្រចេះកុមារាម្នាក់នេះបានយកប្រាក់បានពីការរត់ទូកដរជួយសម្រួលដល់ជីវភាពគ្រួសារហើយនៅពេលអនាគតគេចង់មានការងារល្អដើម្បីជួយឪពុកម្ដាយនិងបងប្អូនរបស់គេផងដែរជាបន្តសូមស្ដាប់នីតិបទយកការដែលរៀបចំជូនដោយគុណសំបូរដូចតទៅអូនឯងគិតថាម៉ាក់លំបាកធ្វើការរងហើយបាទលំបាកមិនខ្លះធ្វើការក្រោះស្បូវហើយបកគួរក្រោះស្បូវយកទៅក្រោះស្បូវយកទុកយកលក់មែនទេយកទៅយកទុកក្រោះយកទុកប្រាក់ទៀតចាហើយបាទបាទខ្ញុំមកព្រោះត្រៃត្រៃបានខ្លះបានទិញទុកក្រោយអ៊ុនក្លោត្រៃយកទៅបាទត្រីយកទៅលក់បាទយកទៅលក់ខ្លះទៅផងខ្លះ
នេះជាសម្លេងរបស់កុមារាសុកណៃស្ថិតនៅចម្ងាយជាង38គីឡូម៉ែត្រពីទីរួមខេត្តក្រចេះគ្រួសាររបស់សុកណៃគឺជាអ្នករស់នៅតាមដងទន្លេមេគង្គក្នុងស្រុកសំបូរខេត្តក្រចេះសុកណៃនិយាយថាទន្លេមេគង្គនេះហើយបានជួយចិញ្ចឹមជីវិតគ្រួសាររបស់គេជាកូនច្បងនៅក្នុងគ្រួសារបច្ចុប្បន្នសុកណៃរៀននៅថ្នាក់ទី2នៅសាលាបឋមសិក្សាមួយកន្លែងក្នុងស្រុកសំបូរខេត្តក្រចេះសុកណៃមិនមានសំណាងដូចកូនក្មេងមួយចំនួនដែលត្រូវឪពុកម្ដាយចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់រានមានជីវិតនៅក្នុងទ្រនំស្ដុកស្ដំមិនបាច់នឿយហត់ទេផ្ទុយទៅវិញកុមារាម្នាក់នេះបានជួយរកប្រាក់កម្រៃដោះស្រាយបញ្ហាជីវភាពជូនគ្រួសារថែមទៀតកំពុងតែអំទុកនៅកណ្ដាលថ្ងៃត្រង់មានសម្លៀកបំពាក់ប្រឡាក់ទៅដោយដីស្រមែនស្រមាំកុមារាសុកណៃអំទុកបណ្ដើនិយាយជាមួយខ្ញុំបណ្ដើថាឪពុកម្ដាយរបស់គេជាអ្នកនេសាទត្រីហើយត្រីដែលបានមកនោះគឺយកទៅលក់នៅឯផ្សារស្រុកសំបូរចំណែកឯម្ដាយវិញគឺជាអ្នកក្រងស្បូវដើម្បីយកទៅប្រក់ដំបូលផ្ទះការពារភ្លៀងខ្ញុំមកពីទីស៊ីបារូខ្ញុំទៅចំឡងដងទុកដងនឹងទុកដងមែនទុកដងខ្លួនឯងបាទចំឡងដងនឹងគេឲ្យលុយប្រហែលថ្ងៃ2000 2ម៉ោងមែនដល់ម៉ោងណា2ម៉ោង2ដល់ម៉ោងបាទហើយលុយដល់ណៃបានមកយកទៅណាបាទយកទៅឲ្យម្នាក់ម៉ែអត់ឯងគិតមិនបានយកលុយឲ្យម៉ែព្រៃមានស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោក៏ជិតឈានមកដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នឹងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថាមិនអាចលើកលែងទោសចំពោះបុរសម្នាក់ដែលមានឈ្មោះថាហៃវណ្ណាដែលប្រមាថសពលោកសុកអានទេបើទោះបីជាបុរសនោះសរសេរលិខិតសុំទោសជាសាធារណៈទទួលនៅកំហុសរបស់ខ្លួនក៏ដោយសេនារាងធ្វើសេចក្តីរាយការណ៍ក្រោយពីអ្នកនាំពាក្យរាជរដ្ឋាភិបាលលោកផៃស៊ីផានប្រមានចាត់ការទៅតាមផ្លូវច្បាប់ទៅលើបុរសម្នាក់ឈ្មោះហៃវណ្ណាដែលប្រមាថចំពោះសពលោកសុកអានមិនទាន់បានប៉ុន្មានថ្ងៃផងបុរសរូបនោះក៏បានសរសេរលិខិតសុំទោសជាសាធារណៈចំពោះក្រុមគ្រួសារនៃសពនិងរាជរដ្ឋាភិបាលកម្ពុជាប៉ុន្តែបើទោះជាបែបនេះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ជាក់ប្រាប់វិទ្យុវិយោថារឿងនេះទុកឲ្យតុលាការជាអ្នកសម្រេចទៅតាមផ្លូវច្បាប់ចោះពីព្រោះថាលោកបានសម្រេចចិត្តប្តឹងនិងឲ្យមេធាវីរៀបចំពាក្យបណ្តឹងដាក់ទៅតុលាការនៅពេលខាងមុខនេះហើយលោកផៃស៊ីផានបន្តថាការសុំទោសរបស់ឈ្មោះហៃវណ្ណាមិនស្ថិតនៅក្នុងក្រឹតក្រមនៃប្រព័ន្ធយុត្តិធម៌ទេការសុំទោសនេះមិនមែនស្ថិតនៅក្នុងក្រឹតក្រមនៃប្រព័ន្ធយុត្តិធម៌ទេគឺអត់មានទេបាទសម្បត្តិឯបុគ្គលនឹងស្ថិតនៅជាជនសង្ស័យទាំងឡាយគេត្រូវតែទទួលបានផលប្រយោជន៍ការពារច្បាប់បាទហើយខាងនេះអ្នកចាំមើលឃើញ ICT គេទុកឲ្យសាលាការអ្នកសម្បត្តិថាគាត់មានទូគឺទៅអស់ប៉ុណ្ណឹងបាទសូមជម្រាបជូនថាកាលពីថ្ងៃទី18មីនាឆ្នាំ2017អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ឈ្មោះវណ្ណាហៃបានសរសេរប្រមាថសពលោកសុកអានជាភាសាបរទេសថា Rich and Hell ដែលមានន័យជាការដាក់បណ្ដាសាលោកសុកអានឲ្យចុះនរកភ្លាមភ្លាមលោកផៃស៊ីផានបានប្រតិកម្មយ៉ាងខ្លាំងដោយអះអាងថាចប់បុណ្យសពលោកសុកអានរួចរាល់លោកនឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលឈ្មោះវណ្ណាហៃដែលបានប្រមាថចំពោះសពលោកសុកអានបែបនេះយ៉ាងណាក៏ដោយក្នុងលិខិតសុំទោសជាសាធារណៈរបស់ឈ្មោះហៃវណ្ណាបានសរសេររៀបរាប់ថាខ្លួនពិតជាមានការសោកស្ដាយដែលបានសរសេរលើសលួសចំពោះសពលោកសុកអានព្រមទាំងក្រុមគ្រួសារសពនិងរាជរដ្ឋាភិបាលកម្ពុជាផងដែរបន្ថែមពីលើនេះបុរសឈ្មោះហៃវណ្ណាក៏បានសម្ដែងការរំលែកទុក្ខជាមួយក្រុមគ្រួសារសពនិងរាជរដ្ឋាភិបាលកម្ពុជាផងដែរសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាចុងក្រោយគឺបន្ទាប់ពីបញ្ចប់ផ្លូវថ្មជើងតាមមាត់ទន្លេចតុមុខរហូតដល់បញ្ឈរទេសចរមុខព្រះបរមរាជវាំងរួចរាល់ការពិចារណាឆ្នាំ2016សាលារាជធានីភ្នំពេញបានប្រជុំពិភាក្សាស្ដីពីគម្រោងប្លង់ស្ថាបនាសួនច្បារនិងផ្លូវថ្មជើងតាមមាត់ទន្លេចាប់ពីមុខផ្សាររាត្រីដល់ស្ពានជ្រោយចង្វានិងពីស្ពានកោះពេជ្រដល់ស្ពានក្បាលថ្នល់ជាបន្តទៀតនៅព្រឹកថ្ងៃទី21ខែមីនាលោកអៀងអូនីអភិបាលរងរាជធានីភ្នំពេញបានប្រជុំពិភាក្សាជាមួយអ្នកបច្ចេកទេសសិក្សាលម្អិតឲ្យបានមកចត់ទាំងប្លង់
ចាក់កទេសការកំណត់ចំណេញទន្លេនិងផលប៉ះពាល់មួយចំនួនផ្លូវថ្មើរជើងតាមច្រាំងទន្លេដែលភ្ជាប់ចាប់ពីផ្សារដត្រីដល់ស្ពានជ្រោយចង្វាយនេះលាតសន្ធឹងតាមដងមាត់ច្រាំងទន្លេចតុមុខដែលមានប្រវែង 6.5 ខែមីនាអង់គ្លេសនឹងជួនដំណឹងផ្លូវការដល់អឺរ៉ុបហើយដំណើរការកិច្ចពិភាក្សានឹងត្រូវចំណាយពេល2ឆ្នាំគឺរហូតដល់ខែមីនាឆ្នាំ2019ទើបអង់គ្លេសអាចដើរចេញពីអឺរ៉ុបបានពេញផែងធ្វើសេចក្តីថ្លែងការណ៍អង់គ្លេសបានបញ្ជាក់ថានឹងជួនដំណឹងជាផ្លូវការដល់សហភាពអឺរ៉ុបនៅថ្ងៃទី23/9មីនាចំពោះការចាក់ចេញពីសមាជិកសហភាពអឺរ៉ុប ក្រៅពីនោះអង់គ្លេសត្រូវចាប់ផ្ដើមកិច្ចពិភាក្សាមានរយៈពេល2ឆ្នាំលើមាត្រា50នៃសន្ធិសញ្ញាលីស្បុនអឺរ៉ុបដើម្បីដើរចេញពីសហភាពអឺរ៉ុបបានដោយជោគជ័យរដ្ឋមន្ត្រីការបរទេសអង់គ្លេសទទួលបន្ទុកនៃការចាក់ចេញពីអឺរ៉ុបលោកដេវីតដាវីសបាននិយាយថាអង់គ្លេសបច្ចុប្បន្នកំពុងស្ថិតលើកម្រិតនៃការចរចាសំខាន់បំផុតរដ្ឋាភិបាលអង់គ្លេសនឹងបន្តដោះស្រាយបញ្ហាដោយធ្វើការជាមួយគ្រប់ជាតិសាសន៍និងគ្រប់តំ
ការចរចាបន្ទាប់ពីអង់គ្លេសជួនដំណឹងជាផ្លូវការអឺរ៉ុបនឹងផ្តល់ព័ត៌មានដល់សមាជិកនៅសល់ទាំង27ប្រទេសទៀតនៅក្នុងរយៈពេល48ម៉ោងហើយមេដឹកនាំអឺរ៉ុបអាចនឹងមានកិច្ចប្រជុំពិសេសមួយនៅដើមខែឧសភាដើម្បីសម្រេចលើការចរចាដើរចេញរបស់អង់គ្លេសក្រោយពីសមាជិកអឺរ៉ុបព្រមព្រៀងគ្នាហើយតំណាងរបស់អឺរ៉ុបនិងតំណាងរបស់អង់គ្លេសអាចជួបពិភាក្សាជាមួយគ្នាបានហើយសូមបញ្ជាក់ថាមានរយៈពេល9ខែបើគិតតាំងពីអង់គ្លេសរៀបចំការបោះឆ្នោតប្រជាមតិទើបអង់គ្លេសអាចកំណត់ពេលចាប់ផ្ដើមកិច្ចចរចាដោយចេញពីអឺរ៉ុបបានដំណើរការកិច្ចការនេះនឹងចាប់ផ្ដើមពីថ្ងៃទី29មីនាឆ្នាំ2017ហើយនៅថ្ងៃទី29មីនាឆ្នាំ2019អង់គ្លេសនឹងឡើងជាសមាជិករបស់សហភាពអឺរ៉ុបទៀតហើយព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM ចំណុចពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា